សូមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីទាហានម៉ារីនអាមេរិក6នាក់បានបាត់ខ្លួនក្រោយពីយន្តហោះយោធាពីរគ្រឿងបុកគ្នានៅសមុទ្រជប៉ុនប្រទេសជប៉ុនក្រុមមន្ត្រីសហរដ្ឋអាមេរិកបានអះអាងថាកងម៉ារីនសហរដ្ឋអាមេរិក6នាក់កំពុងបាត់ខ្លួនបន្ទាប់ពីឧបទ្វេហេតុគ្រោះថ្នាក់នឹកស្មានមិនដល់មួយនៅតំបន់ឆ្នេរសមុទ្រជប៉ុនកាលពីថ្ងៃព្រហស្បតិ៍ពាក់ព័ន្ធនឹងយន្តហោះកងម៉ារីនសហរដ្ឋអាមេរិក2គ្រឿងដែលទំនងជាបុកគ្នាអំឡុងពេលសមយុទ្ធចាក់ប្រេងលើអាកាសនោះកងម៉ារីនសហរដ្ឋអាមេរិកបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ថាឧបទ្វេហេតុនេះកើតឡើងនៅវេលាម៉ោង2រំលងអាធ្រាត្រម៉ោងនៅប្រទេសជប៉ុនកាលពីថ្ងៃព្រហស្បតិ៍ស្ថិតនៅចម្ងាយ322គីឡូម៉ែត្រពីតំបន់ឆ្នេរសមុទ្រជប៉ុនក្រសួងការពារជាតិជប៉ុនបាននិយាយថាមកទល់នឹងពេលនេះកងទ័ពជើងទឹករបស់ខ្លួនសង្គ្រោះបានទាហានជើងទឹកអាមេរិកម្នាក់ក្នុងចំណោមទាហានជើងទឹក7នាក់នៅលើយន្តហោះទាំង2គ្រឿងនោះនៅពេលដែលឧបទ្វេហេតុកើតឡើងក្រុមមន្ត្រីសហរដ្ឋអាមេរិកនិងជប៉ុនបាននិយាយថាបច្ចុប្បន្នប្រតិបត្តិការសង្គ្រោះនិងការរុករកកំពុងតែធ្វើបន្ត